ជើងមានចិត្តបង្អោនទៅដើម្បីឲ្យកើតនៅបសុទ្ធិសម្ពោឈង្គៈក្នុងអេរិយាបថមានឈរជាដើមបសុទ្ធិសម្ពោឈង្គៈនឹងរមែងកើតឡើងបានណាអានឹងពុទ្ធបរិស័ទយើងណាដូចជាយើងស្ថិតនៅក្នុងទីណាកន្លែងណាអីអញ្ចឹងនឹងប្រសិនបើយើងមិនបានពិចារណានៅសត្វមានកម្មជារបស់ខ្លួនទេប្រកាសជាលំអៀងវាអត់ស្ថិតនៅក្នុងភាពជាកណ្ដាលទេមានអត់ទេណាហ្នឹងហើយគឺវាអាចទៅជាពួកទៅជាក្រុមអញ្ចឹងទៅហ្នឹងអញ្ចឹងគឺត្រូវស្ថិតនៅក្នុងអាភាពជាកណ្ដាលហ្នឹងមិនលំអៀងហ្នឹងបានស្ងប់ទៅបានគឺសត្វមានកម្មជារបស់ខ្លួនហ្នឹងអត់លំអៀងថាអូបុគ្គលនេះទំនុកបំរុងយើងច្រើនណាស់ណាអញ្ចឹងយើងត្រូវលំអៀងមកខាងនេះបុគ្គលនោះអត់ដែលបានទំនុកបំរុងយើងទេអញ្ចឹងយើងមិនត្រូវស្និទ្ធស្នាលជាមួយអីអីអញ្ចឹងគឺអត់ទេណាអាហ្នឹងគឺការដែលពិចារណានៅសត្វមានកម្មជារបស់ខ្លួនហើយអាហ្នឹងគឺមិនលំអៀងទេទៀតស្ថិតនៅក្នុងភាពជាកណ្ដាលហ្នឹងអាហ្នឹងគឺជាចំណុចមួយដែលធ្វើឲ្យមាននៅសេចក្តីស្ងប់នឹងប៉ុន្តែមិនមែនទៅខុសនៅក្នុងថាដូចព្រះអង្គសម្ដែងបុគ្គលដែលសម្ដែងធម៌រមែងសម្ដែងដល់អ្នកមានសទ្ធាមុនអានេះមិនមែនជាការលំអៀងទេតាប់តាន់ទេអញ្ចឹងណាការសម្ដែងធម៌ហ្នឹងវាត្រូវសម្ដែងឲ្យអ្នកមានសទ្ធាហ្នឹងឯងដើម្បីស្ដាប់ហើយចុះបើអ្នកអត់មានសទ្ធាហ្នឹងឲ្យទៅសម្ដែងធម៌មិនទៅមែនអត់ណាកាលបើសម្ដែងធម៌រមែងសម្ដែងធម៌ដល់អ្នកដែលឲ្យទៀននឹងឯងព្រោះបុគ្គលដែលឲ្យទៀនហ្នឹងគឺជាគ្រឿងទំនុកបំរុងចិត្តណាជាអលង្ការរបស់ចិត្តនឹងឯងសម្ដែងដល់អ្នកដែលមានសទ្ធានៅអ្នកឲ្យទៀននឹងឯងមិនមែនអានេះមិនមែនជាការលំអៀងទេទៀនហ្នឹងអាហ្នឹងក៏យើងត្រូវយល់ចំណុចធម៌ហ្នឹងដែរណាណាហើយកាលណាដែលសែបគប់គឺសែបគប់ជាមួយនឹងសប្បុរសជាអ្នកមានសិលជាទីស្រឡាញ់ហ្នឹងត្រូវវាបងនៅអសប្បរោះហ្នឹងអានេះមិនមែនជាការលំអៀងទេអញ្ចឹងកន្លែងហ្នឹងយល់ហើយទេណាព្រឹត្តទៅដើម្បីសេចក្តីចម្រើនទេហ្នឹងអញ្ចឹងការដែលព្រឹត្តទៅជាកណ្ដាលហ្នឹងដោយការពិចារណាសត្វមានកម្មជារបស់ខ្លួននឹងឯងទេណាអញ្ចឹងទៅគឺសេចក្តីស្ងប់នឹងឯងក៏កើតឡើងណាបសុទ្ធិហ្នឹងក៏ចម្រើនឡើងហើយណាបសុទ្ធិក្តីស្ងប់នេះគឺរមែងចម្រើនបរិបូរដោយអរហត្តមិអស់ណាហ្នឹងគឺណាបានបសុទ្ធិហ្នឹងគឺស្ងប់បរិបូរបសុទ្ធិសម្ពោឈង្គៈសំដៅដល់អង្គនៃការត្រាស់ដឹងគឺបសុទ្ធិកាលបសុទ្ធិគឺសេចក្តីស្ងប់នោះចម្រើនឡើងបរិបូរដោយការឲ្យកើតក្នុងអារម្មណ៍ដូចពោលមកហើយកំចាត់បងនៅសេចក្តីក្តៅក្រហាយក្រវល់ក្រវាយរបស់ចិត្តទាំងអស់ណាចម្រើនឡើងនៅសេចក្តីស្ងប់ត្រជាក់រមែងឲ្យកើតការត្រាស់ដឹងបានដោយដែលពោលមកអញ្ចឹងទៀតនឹងដូច្នោះគឺការដែលសេចក្តីស្ងប់ហ្នឹងវាប្រព្រឹត្តទៅណាទៅហើយនៅក្នុងអារម្មណ៍ដែលបានឃើញបានឮឬក៏នៅក្នុងអារម្មណ៍គឺកាយវេទនាចិត្តធัวហ្នឹងឯងនៅក្នុងពោឆង្គៈហ្នឹងដែលចម្រើនឡើងគឺសតបឋាន4គឺជាអាហារនៃពោឈង្គៈ7នឹងឯងអញ្ចឹងសេចក្តីស្ងប់ហ្នឹងវាចម្រើនឡើងនៅក្នុងអារម្មណ៍របស់ខ្លួនគឺកាយវេទនាចិត្តធម៌ណាហើយបើថាពោដោយអាយតនៈគឺរូបសម្លេងក្លិនរូបហោតថាពៈនៅក្នុងអាយតនៈបពៈអញ្ចឹងទៅណាហ្នឹងអញ្ចឹងគឺក្តីស្ងប់ហ្នឹងវាចម្រើនឡើងប្រព្រឹត្តទៅដើម្បីការត្រាស់ដឹងនឹងទៀតហ្នឹងអញ្ចឹងពុទ្ធបរិស័ទយើងស្ដាប់ត្រង់ចំណុចហ្នឹងហើយក្នុងការរស់នៅប្រព្រឹត្តទៅគ្រប់អេរិយាបថទាំង4ហ្នឹងទៅកាន់ទីណាណាកន្លែងណាក៏ដោយសង្កេតពិនិត្យមើលខ្លួនឯងតើជាអ្នកប្រព្រឹត្តទៅដោយសេចក្តីស្ងប់ដែរឬទេណាអាហ្នឹងដែលយើងត្រូវដឹងណាប្រព្រឹត្តទៅដើម្បីស្ងប់កាយស្ងប់ចិត្តនឹងមិន
มันรอไอรอไอปรุตัยนะปรุตัยอารมณ์ได้บานจูประสอบนั้นนะจารณาตัวสัตว์มีกรรมจีจีรบกลวนเด่นนะตามพระองค์ตรงตราสมัยเนี่ยเถื่อบาปรมเองแต่การรู้เนี่ยเถื่อบ่นรมเองแต่การสถานทานสู่จังเวียนตรัยตัวรูรตอมมันงบควอลควายจมวยเนี่ยดาเตยได้นะยังอาจจะเถื่อไว้จมนูเนี่ยดาเตยบานได้เนี่ยดาเตยอาจมาเถื่อไอจมนูยังบานได้อาจจะนี่จะเรื่องเรีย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 งขลุ่นเจ้าบัสนเนี่ยเคยบอกโกนุบุประดักเกาะดอยกายดอยเวียจ้าดอยจัดให้เกิดใหม่นะเกิดทาเออรอให้ดอยอาโกซาลเดนุบมันกายนองยืนไม่นัดเลยนะจะมีกรรมเจียรบอกขลุ่นนั่งจังบางยี่เนี่ยดัดเตยได้อัดเลยนะเวียเตยเจี๋ยมีนหนึ่งเมตตาเมียนเนกะรณาเมียนเนสิกะไดงอบถาอะกุศลละทัวนุมันกาดขนองนองเยิ้งปวดบาริสัตว์หลับมันโจจัดเมียริยีตระบาเนี่ยนาคลาดได้เมียนนั่นเองนะให้เกิดมาเยิ้งอันเมียนกะถาเออละอ้อให้เมียริยีตแบบนี้อดกาดขนองอันบกาดขนองอันเป็นดังโยตเจ้าเลยนาได้เงี้ยเลี้ยบบังแม่นะนั่นอันนี้เวลาอ๋อไอ้วัดการในขนมเยอะมีเย็ดนั่งไอ้บัสนมีเย็ดนั่งการขนมเยอะกันมาเยอะทั้งฉลองมาโดยเยอะน่ะเดี๋ยวมันฉลองไงนั่นป่านนี้ก็ไปยูยูฉลองนี่ไงแม่นอันนั่นนั่นโดยน่ะดำบดไปอยู่ตะปวดดำมาอย่างนั้นนะอยู่ๆตั้งแต่วิ่งได้ฉลองเนี่ยโรเจียนนะฉลองนะกาแสบกบนี่นั่งฉลองนั่งบานด้วยนะนั่งฉันนึกตรังจมลอยมวยนั่งยังปิจารณาหล่อให้อากุศลทัวนั่งจารยามีริยตรักปีนั่งอัดการขนมยังนั่งโดยเนี่ยน่าได้โจจัดเกย์จูบเกย์จูจัดสมนั่งนะล้อให้อาโจจัดสมนังอัดมีนนองเยิ้มมีนนองเยิ้มนังละสมเกยังไม่เจอเลยกิทนเนี่ยเมียนอัดเดินนะนั่นแหละนั่นไงได้ยังไตรดังเดินนั่งจังคือยังน่ะพิจารณาดาสัตมีนกรรมเชื่อบอกครูนยังเต้ปัสสถินั่งก่อชมราอันลางให้ปัสสถินั่งชมราอันลางนึกนองอารมณ์บอกครูนคือสตัปปะทานนั่งไอ้นะนั่นคือกายเวทนาจัดโทนั่นเองที่นั่นให้ได้น้อมไอ้กัดนี่อาการสายโพชนประนัดรถได้จิตีสบายเอริยาบัดจิตีสบายประกอบโดยเพียบเชี่ยกันกันดาวโดยสัตว์มีกรรมเชี่ยบอกครูนั่นนั่นประเตินขนมอุเปคาบาร์ไหมนะนะอุเปคาปรุมวิเฮนะโจนั่งอุเปคาปรุมวิเฮพิจารณาโดยสัตว์มีกรรมเชี่ยบอกครูนจังเตยนะเจตีเยียดบกกรรมจังเตยก็ประเตินขนมเพียบเชี่ยกันดาวจังเตยก็ดาวเนื้อสิกได้สงบนะให้เวียจะบุกโกลได้เหมือนสงบกบโรคบุกโกลได้ได้สงบนะให้นังบังเอาจัดเตยนึกขนมสิกได้สงบหนึ่งไอ้เดียนนะนั่นคือโทรปรัมปีประกาศนั่นคือจะหาดนามอิการในปัสสถินะจะอ้องในกาตระดังเต็นนั่นปุตบาริสัตในเปได้จูประสบในอารมณ์จะตีกอบจัดกระไดมันจะตีกอบจัดกระไดเพื่อตกน้องจัดนะประเพณเตอร์ดำไปใส่กระไดสงบสงัดนะบันดัดอย่างไรนั่นคือมันประพฤติได้ขบวนนั่งเทียบขนมอารมณ์ได้จิตีเตรจอ๋อนั่งมันเตรจมันเตรจอ๋อนี่สงบไปเดี๋ยวนะน่ะนั่นคือแต่ก็ได้สงบไปน่ะจังคือไงนั่งยังเรียนบานมวยน่ะเลยมาใบยังน่ะจังประตอบปีปัสสถิตัยยังไทยมวยเตียดนะสมาธิ
ណាដើម្បីឲ្យបានឆាប់ចប់ទៀតនឹងឲ្យពុទ្ធបរិស័ទនឹងឲ្យខ្ញុំរោសភើឲ្យតាន់បានចាំចូលបានចាំយកមកសមាធិសម្ពោឆង្កៈសមាធិសម្ពោឆង្កៈរមែងកើតឡើងតាមន័យពោលហើយក្នុងព្រះបាលីសង្យុត្តនិកាយព្រះអង្គសម្ដែងមនាលភិក្ខុទាំងឡាយសមថនិមិត្តណាសមថនិមិត្តឬក៏ថាសមាធិនិមិត្តហ្នឹងខុសគ្នាតែផ្ចេញជានិតទេតែអាចដូចគ្នាណាណាអព្ភិកអព្ភិកៈនិមិត្តមានហើយការធ្វើឲ្យច្រើននៅយោនិសោមនសិការៈក្នុងនិមិត្តទាំងពីរនោះនេះជាអាហារដើម្បីការកើតឡើងនៃសមាធិសម្ពោឆង្កៈដែលមិនតាន់កើតឡើងឬជាផ្លូវដើម្បីចម្រើនបរិបូរពេញលេញនៃសមាធិសម្ពោឆង្កៈដែលកើតឡើងហើយសមថនិមិត្តហ្នឹងគឺអារម្មណ៍និមិត្តហ្នឹងគឺអារម្មណ៍អារម្មណ៍ដែលនាំឲ្យចិត្តហ្នឹងតាំងមាំណានឹងណាព្រឹត្តទៅដោយអំណាចនៃការតម្កល់ចិត្តតាំងមាំក្នុងអារម្មណ៍តែមួយហ្នឹងហ្នឹងគឺសមថនិមិត្តឬក៏សមាធិនិមិត្តហ្នឹងទៀតណាមានអារម្មណ៍គឺពុទ្ធានុស្សតិការពុទ្ធគុណធម្មគុណសង្ឃគុណឬក៏ថាអានាបាណៈខ្យល់ដង្ហើមចេញចូលឬក៏កសិណមានបថវីកសិណជាដើមហ្នឹងអាហ្នឹងគឺជាសមថនិមិត្តឬក៏សមាធិនិមិត្តនឹងឯងអារម្មណ៍ដែលនាំឲ្យចិត្តនឹងឯងតាំងមាំណាមានហើយហើយនឹងយោនិសោមនសិការៈនឹងការធ្វើទុកក្នុងចិត្តចំពោះអារម្មណ៍ហ្នឹងណាពិចារណានៅអារម្មណ៍ហ្នឹងគឺគុណព្រះសម្មាសម្ពុទ្ធពធោឬក៏មរណសតិហ្នឹងណាគឺនៅក្នុងកម្មដ្ឋានណាអញ្ចឹងទៅគឺណាការដែលធ្វើទុកក្នុងចិត្តចំពោះអារម្មណ៍ណានេះមួយណាហ្នឹងគឺសមាធិហ្នឹងក៏ចម្រើនឡើងទៀតហ្នឹងដូចជាអាណាបាណសតិសមាធិការតម្កល់សតិនៅក្នុងខ្យល់ដង្ហើមចេញចូលវាធ្វើឲ្យចិត្តនឹងឯងគឺតាំងមាំនៅក្នុងអារម្មណ៍តែមួយអាហ្នឹងគឺនាំឲ្យបាននៅសមាធិសម្ពោឆង្កៈអង្គធម៌ជាគ្រឿងត្រាស់ដឹងគឺបានដល់សមាធិនឹងឯងម្យ៉ាងទៀតធម៌11ប្រការជាហេតុឲ្យកើតសមាធិសម្ពោឆង្កៈទី1គឺធ្វើវត្ថុឲ្យស្អាតណាវត្ថុឲ្យស្អាតហ្នឹងគឺវាមានការងូតជម្រះកាយឬក៏បោកគក់ម្លៀកបំពាក់ភិក្ខុអីក៏មានស្បង់ចីវរអញ្ចឹងទៅណាកាត់ក្រចកដៃក្រចកជើងឲ្យស្អាតអញ្ចឹងទៅណាហ្នឹងគឺធ្វើឲ្យចិត្តតម្កល់មាំធ្វើឥន្ទ្រីឲ្យស្មើគ្នាឆ្លាតក្នុងនិមិត្តឥន្ទ្រីឲ្យស្មើគ្នានេះគឺសទ្ធានិងបញ្ញាវិរិយៈនិងសមាធិចំណែកឯសតិអាហ្នឹងគឺថាទូទៅណាឆ្លាតក្នុងនិមិត្តគឺក្នុងអារម្មណ៍ហ្នឹងផ្គងចិត្តក្នុងសម័យដែលគួរគ្រប់សង្កត់ចិត្តក្នុងសម័យដែលគួរធ្វើចិត្តឲ្យរីករាយក្នុងសម័យដែលគួរប្រងើយក្នុងសម័យដែលគួរវាចាកបុគ្គលដែលមានចិត្តមិនជាសមាធិណាគប់រោគបុគ្គលដែលមានចិត្តជាសមាធិ10ពិចារណាឈាននិងវិមោក11បង្អោនចិត្តទៅក្នុងសមាធិសម្ពោឆង្កៈនោះក្នុងធម៌11ប្រការនេះចំពោះការធ្វើវត្ថុឲ្យស្អាតនិងធ្វើឥន្ទ្រីឲ្យស្មើគ្នាណាគប្បីជ្រាបណាតាមន័យណាដែលពោលមកណាពីសទ្ធានិងបញ្ញាវិរិយៈហើយនិងសមាធិឥន្ទ្រីមាន5សទ្ធាវិរិយៈសតិសមាធិបញ្ញាណាសទ្ធិន្ទ្រីវិរិយន្តីសត្រិន្ទិន្ទ្រីសមាធិន្ទ្រីហើយនឹងបញ្ញន្ទ្រីទៀតអញ្ចឹងឥន្ទ្រីហ្នឹងគឺវាត្រូវធ្វើឲ្យស្មើគ្នាណាពេលដែលបុគ្គលដែលមានសទ្ធាខ្លាំងណាមានសទ្ធាខ្លាំង
កាលណាដែលបញ្ញាខ្សោយបញ្ញានឹងមិនអាចធ្វើកិច្ចរបស់ខ្លួនបានទេណាដោយព្រះវគិលិដែលមានសទ្ធាក្នុងព្រះសម្មាសម្ពុទ្ធចឹងរវល់តែជ្រះថ្លាណាបញ្ញាមិនអាចប្រព្រឹត្តទៅដើម្បីពិចារណាធម៌បានទេដោយសេចក្តីជ្រះថ្លាណាចឹងទៅគឺអត់ពិចារណាដើម្បីញ៉ាំងប្រយោជន៍ឲ្យសម្រេចបានទេនឹងហើយកាលណាបើបញ្ញានឹងខ្លាំងហើយសទ្ធានឹងខ្សោយនឹងរំលែងគិតទៅនៅក្នុងហេតុដែលមិនគួរណាពីព្រោះវាតាក់ទងរឿងខ្លះគឺយើងមិនអាចពិចារណាឃើញដោយខ្លួនឯងទេគឺត្រូវជឿព្រះសម្មាសម្ពុទ្ធណាដូចជាណារឿងផលកម្មអីខ្លះអញ្ចឹងទៀតដែលវាត្រូវមានទៅយើងដឹងអត់ដល់អញ្ចឹងក៏ត្រូវជឿព្រះអង្គណាអញ្ចឹងវាត្រូវសទ្ធាហើយបញ្ញាហ្នឹងគឺឲ្យស្មើគ្នាណាសទ្ធាជ្រុលពេកបញ្ញាក៏មិនអាចធ្វើកិច្ចពិចារណាបានណាហើយបញ្ញាហ្នឹងវាខ្លាំងពេកអញ្ចឹងទៅក៏កន្លែងខ្លះជឿទៅអានាកន្លែងខ្លះគឺអត់ជឿព្រះអង្គទៀតណារហូតណាដល់គិតណាខុសណាទៅក្នុងធម៌របស់ព្រះអង្គសំដែងអញ្ចឹងទៅគិតថាការប៉ះកាយមេត្តាក្រាមអីហ្នឹងត្រឹមតែផោតតពាកអីអញ្ចឹងទៅណាហ្នឹងគឺហ្នឹងដោយបញ្ញាខ្លាំងអញ្ចឹងទៅវាសទ្ធាខ្សោយវាអត់ជឿទៅក្នុងការបញ្ញត្តិសិក្ខាបទរបស់ព្រះដែលមានពុភាអញ្ចឹងទៅអាហ្នឹងក៏ជាទោសជារោគដែលកើតអំពីឆ្នាំលំបាកលំបាកកាយលំបាកព្យាបាលទៀតហ្នឹងហើយដល់ពេលវិរិយៈក្តីព្យាយាមខ្លាំងពេកសមាធិហ្នឹងធ្វើកិច្ចអត់កើតទេហ្នឹងវាត្រូវដល់ព្យាយាមខ្លាំងពេកវាត្រូវឲ្យរាយមាយទៅវិញហើយដល់ទៅពេលសមាធិច្រើនពេកវាធ្វើឲ្យខ្ជិលទៅវិញកោសច្ចៈណាធ្វើឲ្យមានការខ្ជិលទៅវិញអញ្ចឹងអាសេចក្តីព្យាយាមនិងការតម្កល់ចិត្តហ្នឹងត្រូវស្មើគ្នាហើយដល់ទៅពេលសតិនេះគឺដូចគឺថាព្រះអង្គសម្ដែងថាគឺត្រូវមាននៅក្នុងទីទាំងពួងសតិហ្នឹងគឺអត់តោះនៅក្នុងរឿងអីមួយទេដូចជាអំបិលអញ្ចឹងឯងវាត្រូវមានរសជាតិនៅក្នុងគ្រប់អាហារនឹងអាហារណាក៏ត្រូវមានអំបិលដែលតិចក្តីច្រើនក្តីទៀតណាអាហ្នឹងគឺតាក់ទងជាមួយនឹងឥន្ទ្រីណាការគ្របសង្កត់ចិត្តណាដោយការតាំងនៅបសុទ្ធិសម្ពោឆង្កៈសមាធិសម្ពោឆង្កៈនិងឧបេខាសម្ពោឆង្កៈក្នុងសម័យចិត្តដែលរាយមាយណាព្រោះប្ររពសេចក្តីព្យាយាមហួសកម្រិតឈ្មោះថាគ្របសង្កត់ចិត្តក្នុងសម័យដែលគួរណាភាពជាអ្នកឆ្លាតក្នុងកសិណអានឹងថាការផ្គងចិត្តក្នុងសម័យដែលគួរឲ្យគ្របសង្កត់ចិត្តនៅក្នុងសម័យដែលគួរគ្របសង្កត់នឹងគឺតាក់ទងទៅនឹងបុគ្គលដែលឆ្លៀសណាដែលលោកបានចម្រើនបានវឹកហាត់នៅក្នុងសតិប្បដ្ឋាននឹងហើយលោកមានបញ្ញាច្រើនទៅលោកដឹងថាណាពេលដែលពេលសម័យណាដែលត្រូវផ្គងចិត្តព្យាយាមក្នុងសម័យណាដែលត្រូវគ្របសង្កត់ចិត្តនឹងណាកាលណាដែលព្យាយាមហួសកម្រិតណាព្យាយាមហួសកម្រិតពេកទៅវាតឹងពេកអញ្ចឹងទៅវាមិនអាចសម្រេចបានទេណាអញ្ចឹងវាត្រូវគ្របសង្កត់អាសេចក្តីព្យាយាមនឹងខ្លះនឹងឲ្យវាស្ងប់មកវិញអញ្ចឹងទៅទេពាក្យថាធ្វើចិត្តឲ្យរីករាយក្នុងសម័យដែលគួរអធិប្បាយថាសម័យណាចិត្តមិនរីករាយព្រោះមានបញ្ញានិងសេចក្តីព្យាយាមទន់ខ្សោយឬព្រោះមិនសម្រេចនៅសេចក្តីសុខដែលកើតចាកអំពីសេចក្តីស្ងប់សម័យនេះគប់សម័យនោះគប់បីធ្វើចិត្តឲ្យឆ្លត់ដោយពិចារណាសង្វេគវត្ថុនឹងដែលជាទីតាំងនៃសេចក្តីតក់ឆ្លត់ណាសម័យណាដែលចិត្តនឹងវាមិនរីករាយនឹងពុទ្ធបរិស័ទមានសម័យខ្លះមិនរីករាយក្នុងកុសលធម៌មិនរីករាយនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធមានសម័យខ្លះអញ្ចឹងណាណាកាលណាដែលចិត្តអត់រីករាយអញ្ចឹងគឺត្រូវ
ណាត្រូវញ៉ាំងចិត្តនឹងឲ្យតក់ស្លុតនឹងដូចថាចិត្តនឹងវាដូចជាអត់ដូចថាវាអត់រីករាយដូចថាអាថាយើងធ្លាប់តែបូជាព្រះអង្គធ្លាប់តែទៅស្ដាប់ធម៌មានសេចក្តីរីករាយអញ្ចឹងទៅហើយដល់ពេលសម័យខ្លះចិត្តនឹងវាអត់រីករាយអីទេណាមែនយើងនឹងចង់អញ្ចឹងទេណាមែនបុគ្គលនឹងចង់អញ្ចឹងទេតែសភាពចិត្តនឹងវាអត់ត្រេកអរអត់រីករាយនៅក្នុងធម៌ព្រះអង្គអញ្ចឹងគឺត្រូវញ៉ាំងចិត្តនឹងឯងឲ្យតក់ស្លុតនឹងគឺត្រូវពិចារណាដល់សង្វេគវត្ថុហ្នឹងវត្ថុដែលជាទីតាំងនៃសេចក្តីតក់ស្លុតហ្នឹងគឺមាន5ប្រការហើយមានតែ8ប្រការទី1ពិចារណាដល់ជាតិនឹងជាតិនេះគឺជាសុខឬក៏ជាទុក្ខណាជាតិទេទុក្ខចរិយាទុក្ខព្យាធិណាមរណៈគឺជាទុក្ខណាតែបើសិនជាយើងមានជំងឺមានអង្កាត់តែមាននៅសេចក្តីស្លាប់សេចក្តីស្លាប់នឹងមកដល់ហើយតើយើងអាចងើបមកព្យាយាមនៅក្នុងការបំពេញកុសលទៀតបានអត់ចង់ស្ដាប់ធម៌មកបានអត់អត់មកបានទេណាអញ្ចឹងគឺត្រូវញ៉ាំងចិត្តនឹងឲ្យតក់ស្លុតកាលណាដែលចិត្តនឹងមិនត្រេកអរមិនរីករាយនៅក្នុងកុសលណាពិចារណានៅសេចក្តីទុក្ខក្នុងអបាយណាសេចក្តីទុក្ខនៅក្នុងអតីតមានវត្តដាក់ជាមូលដូចថាក្នុងអតីតកាលដែលយើងត្រូវជួបប្រសពនៅសេចក្តីទុក្ខអស់កាលជាអង្វែងមកហើយតើយើងណាមិនត្រេកអរមិនរីករាយនៅក្នុងកុសលនៅក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសាសនារបស់ព្រះអង្គយ៉ាងម៉េចទៀតណានឹងកាលណាដែលចិត្តនឹងមិនរីករាយគឺត្រូវញ៉ាំងចិត្តនឹងឲ្យដល់នៅសេចក្តីតក់ស្លុតដោយការពិចារណាជាតិជារៀបជាធិមោមរណៈនឹងចារណាសេចក្តីទុក្ខក្នុងអបាយពិចារណាសេចក្តីទុក្ខក្នុងអតីតមានវត្តដាក់ជាមូលពិចារណាដល់សេចក្តីទុក្ខទៅក្នុងអនាគតដែលវត្តដាក់នឹងវាត្រូវនៅតទៅទៀតណាដូចជាអមថាដែលវត្តដាក់នឹងនៅមានការកើតចាស់ឈឺស្លាប់នៅក្នុងជាតិខាងមុខនឹងវាត្រូវជួបប្រសពនៅសេចក្តីទុក្ខច្រើនប្រការទៀតនឹងកាលណាដែលចិត្តនឹងមិនរីករាយក្នុងកុសលក្នុងព្រហ្មចរិយាធម៌នឹងឯងទៀតចឹងត្រូវពិចារណានៅក្នុងវត្ថុដែលជាទីតាំងនៃសេចក្តីសង្វេគពិចារណានៅសេចក្តីទុក្ខក្នុងបច្ចុប្បន្នណាមានការស្វែងរកនៅអាហារជាមូលនឹងក្នុងការស្វែងរកនៅអាហារនឹងជាទុក្ខដែរទេណាខ្វល់ខ្វាយដែរខ្វល់ខ្វាយណាណាចឹងគឺអាសេចក្តីទុក្ខព្រោះការស្វែងរកនៅអាហារនឹងមកពីអីទេមកពីកើតហ្នឹងមកពីជាតិហ្នឹងនឹងបើកុំតែកើតនឹងស្មានតែលំបាកដោយសាររឿងអាហារហ្នឹងមែនអត់ទេណាហើយឥឡូវពុទ្ធបរិស័ទស្វែងរកអាហារមួយជីវិតហើយទីបំផុតមកដល់ពេលនេះតើឃើញដតផលអីអត់ទេគឺមានតែការនៅសល់ជីវិតតិចតួចបំផុតហើយបរិភោគអាហារមកជីវិតហើយមើលបានអីមែនអត់ទេណាព្រឹកក៏ហូបថ្ងៃត្រង់ក៏ហូបល្ងាចក៏ហូបឲ្យទីបំផុតមើលដែលខំហូប50ឆ្នាំនឹងមកយ៉ាងម៉េចមានបានអេតតកៈអីដែរមានបានមេដៃអីដែរខំហូបប្រហែលមួយជីវិតនឹងហើយណាហើយក្នុងការស្វែងរកអាហារនឹងតើជាសុខឬក៏ជាទុក្ខជពាក់លុយគេដែរនិយាយជពាក់នឹងលឺទៀតព្រោះតែការស្វែងរកនៅអាហារវិវាទឆ្លោះតោះតែងនឹងសម្បើមកម្មពីវិរិយជួនកាលទៅក៏ត្រូវធ្វើបាណាតិបាតជាប់កម្មពីវិរិយនឹងទៀតនេះគឺពិចារណាដល់សេចក្តីទុក្ខក្នុងការស្វែងរកនៅអាហារដូច្នោះហើយចិត្តនេះឯងក៏រមែងត្រឡប់រីករាយនៅក្នុងកុសលនៅក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ប្រឹងប្រែងដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខនឹងឯងទៀតណាកុំឲ្យនៅកើតមកអញ្ចឹងទៅពេលណារោគស៊ីបានអីអញ្ចឹងទៅដូចអតិចស្រស់ស្រាយតិចទៅរោគស៊ីអត់បានទេលក់អត់ដាច់ទេអង្គុយធ្វើមុខជូរអញ្ចឹងទៅហ្នឹងហើយអង្គុយគិតចុះគិតឡើងទៅសង្ស័យនៅក្នុងប៉ុនហ្នឹងទៀតណាធ្វើប៉ុនយូរហើយក្រឲ្យផលម៉ែមែនអត់ទេណាតែណៃបើធ្វើបន់បំរុងតើបានផលក្នុងលោកនេះវាអត់បាននិព្វានទេព្រោះវាទៅជាទីអាស្រ័យនៃតណ្ហា
តណ្ហាបាត់ហើយចូលនៅក្នុងមិច្ឆាបដិបទាព្រោះការបំពេញបុណ្យដើម្បីបានទ្រព្យមិនប្រទៅដើម្បីជាគ្រឿងអលង្ការរបស់ចិត្តឯណាដើម្បីបានជាកហបតីមហាសាលហ្នឹងបានត្រឹមវត្ថុកាមហ្នឹងមិនអញ្ចឹងទេណាហ្នឹងអញ្ចឹងទេណាហ្នឹងគឺការដែលពិចារណាអញ្ចឹងទៅគឺចិត្តនឹងឯងក៏រមែងជ្រះថ្លានឹងហើយទៅក៏មាននៅសេចក្តីរីករាយណាជ្រះថ្លារីករាយហ្នឹងហើយដែលធ្វើឲ្យចិត្តនឹងឯងគឺប្រព្រឹត្តទៅមាននៅសមាធិវាអត់រវើរវវាអីទេហ្នឹងហើយបើមិនអញ្ចឹងទេនៅពេលដែលចិត្តនឹងមិនត្រេកអោតែមិនត្រេកអោវារវើរវវាអីចិត្តហ្នឹងវាអត់មានសមាធិទេទៀតណាហើយហ្នឹងពង្រើយនៅក្នុងសម័យដែលគូអធិប្បាយថាសម័យណាចិត្តដែលអាស្រ័យការបដិបត្តិត្រូវមិនរួញរាមិនរាយមាយរីករាយប្រព្រឹត្តទៅស្មើក្នុងអារម្មណ៍ណាដំណើរទៅក្នុងសមថាវិថីសម័យនោះមិនត្រូវខ្វល់ខ្វាយក្នុងការផ្គងណាការគ្របសង្កត់និងការធ្វើចិត្តឲ្យរីករាយដូចជាសារថីមិនខ្វល់ខ្វាយក្នុងពេលដែលសេះរត់ទៅស្មើល្អដូច្នោះនេះឈ្មោះថាប្រងើយនៅក្នុងសម័យដែលគួរប្រងើយហ្នឹងតែគឺតកតងជាមួយនឹងយោគីវិចារដែលលោកព្រឹត្តទៅនៅក្នុងការណាញ៉ាំងចិត្តហ្នឹងឲ្យយូរព្រឹត្តទៅស្មើហើយនៅក្នុងអារម្មណ៍ជាសមថៈអញ្ចឹងទៅពេលហ្នឹងក៏បើចិត្តហ្នឹងវាព្រឹត្តទៅស្មើស្ងប់ស្មើហើយអាហ្នឹងវាណាវាត្រូវប្រងើយហើយដូចជានាយសារថីដែលឲ្យរត់ហ្នឹងវារត់ទៅស្មើល្អហើយណាណាហ្នឹងវាត្រូវប្រងើយធម្មតាអញ្ចឹងទៅហ្នឹងហើយគប់រោគបុគ្គលដែលមានចិត្តជាសមាធិណាវាចាបុគ្គលដែលមានចិត្តមិនជាសមាធិណាហ្នឹងគឺបុគ្គលណាដែលចិត្តហ្នឹងរាយមាយច្រើនអញ្ចឹងទៅអាហ្នឹងត្រូវជៀសវាងហើយហើយត្រូវគប់រោគជាមួយនឹងបុគ្គលដែលមានចិត្តជាសមាធិហ្នឹងហើយបើថាអ្នកណាពោនិយាយមកអែបបបួលទៅរកតារឿងរាយមាយរឿងកន្ទក់កន្ទែងអាហ្នឹងគឺត្រូវណាគឺត្រូវអត់ណាអត់គប់រោគបុគ្គលហ្នឹងឯងគឺគប់រោគបុគ្គលដែលមានចិត្តជាសមាធិពោលនៅវាចាដែលមិនឆ្ងាយអំពីសមថៈនិងវិបស្សនាណាហ្នឹងឯងដែលធ្វើឲ្យចិត្តហ្នឹងព្រឹត្តទៅកើតនៅសមាធិហើយនឹងចិត្តបង្អោនទៅនៅក្នុងសមាធិហ្នឹងគឺជាអ្នកជ្រះថ្លានៅក្នុងចិត្តដែលព្រឹត្តទៅនៅក្នុងសមាធិមានអារម្មណ៍តែមួយហ្នឹងឯងទៀតអញ្ចឹងសមាធិសម្ពោធិញ្ញៈហ្នឹងឯងក៏កើតឡើងបាននេះគឺជាគុណធម៌ណៈកំពូលគេនឹងការត្រាស់ដឹងទៀតហ្នឹងបើយើងអត់តាន់មានទេអាហ្នឹងក៏យើងសិក្សាទៅដើម្បីបានដឹងថាគុណហ្នឹងឯងមានសម្រាប់បុគ្គលដែលព្រឹត្តទៅដើម្បីត្រាស់ដឹងហ្នឹងសមាធិសម្ពោធិញ្ញៈសំដៅដល់អង្គនៃការត្រាស់ដឹងគឺសមាធិការដែលសមាធិឲ្យកើតនៅក្នុងធម៌ដែលដឹងទូទៅប្រកាសច្បាស់ហើយជាសមាធិដែលមានអារម្មណ៍គឺសភាវៈធម៌បានដល់រូបធម៌នាមធម៌នឹងឯងហ្នឹងគឺប្រទៅនៅក្នុងសមាធិដែលកើតនៅក្នុងធម៌ដែលត្រូវដឹងទូទៅប្រចាក់ច្បាស់អាហ្នឹងសមាធិដែលប្រព្រឹត្តទៅមានអារម្មណ៍គឺសភាវៈធម៌គឺរូបធម៌នាមធម៌អញ្ចឹងនៅពេលដែលការពិចារណាកាយវេទនាចិត្តធម៌ហ្នឹងវាព្រឹត្តទៅគឺសមាធិដែលមានអារម្មណ៍ជាសភាវៈណាហ្នឹងគឺក្នុងវិបស្សនាក្នុងការចម្រើនទៅដោយវិបស្សនាហ្នឹងព្រមែងព្រឹត្តទៅជាបច្ច័យដល់វិបស្សនាបញ្ញានេះគឺចិត្តវិសុទ្ធិជាបច្ច័យដល់ទិដ្ឋិវិសុទ្ធិនឹងដោយព្រះពុទ្ធវចនៈថាមនាលភិក្ខុទាំងឡាយពួកអ្នកគប្បីចម្រើនសមាធិភិក្ខុដែលមានចិត្តតាំងមាំរមែងដឹងច្បាស់តាមសេចក្តីពិតមនាលភិក្ខុទាំងឡាយបុគ្គលដែលមានចិត្តតាំងមាំរមែងដឹងរមែងឃើញតាមសេចក្តីពិតនេះជាធម្មតាក្នុងលោកណាហ្នឹងគឺចិត្តដែលតាំងមាំហ្នឹងគឺរមែងឃើញតាមសេចក្តីពិតហ្នឹងគឺចិត្តវិសុទ្ធិជាបច្ច័យដល់ទិដ្ឋិវិសុទ្ធិនឹងឯងទៀតអញ្ចឹងគឺនៅក្នុងសមាធិសម្ពោធិញ្ញៈហ្នឹងវាមានសមាធិដែលប្រព្រឹត្តទៅនៅក្នុងឈាមហើយសមាធិដែលមានអារម្មណ៍ជា
สภาวะนอกเปได้ปิจารณาในสภาวะมีรูปธรรมนี้มาธรรมนั่งเองนั่งก็ประพฤติจิตสมาธิสัมโพชังชังเกะได้จารณากายเวทนาจัตโทนั่งเต็มน่ะนั่งคือยังสดับเหมาบานในปปันนั่งให้ธรรมนี้คือเวตรเตะตัวตัวหนึ่งกุนได้ตัวจุ่มร้านล่างน่ะนักเปย์ได้ปวดบริษัทจุ่มร้านตัวโดยการพิจารณากายพิจารณาเวทนาขนมเวทนาพิจารณาจัดขนมจัดพิจารณาทั่วขนมทั่วนักขนมเปย์นี่คือสมาธิสัมโพชังเกนั่งมีอารมณ์จิตสุภีเวคือรูปทั่วเนียมเนียมทั่วหนึ่งไงน่ะให้หนึ่งไงได้เจอได้เชื่อปัจจัยในวิปัสสนาปัญญาให้นั่งมุ่ยเทียดสมบัยใต้สมาธิในขนมปฐมเชียนตุติเยเชียนเจดามได้เจ็บบาดในวิปัสสนานั้นในขนมกลายนั้นคือในขนมสิกได้ในปทวกรูปก็โลกรอบโจมเอาในขนมสมาธิสัมโพเชียงเกะได้เจอองทัวในกาตระดังโดยเคลียร์ปรุเจ็บบาดในวิปัสสนาเดินนั่งยังทัวนั้นคือเจียกุลนะปฎบริษัทเตยชมราอื่นนะตามการอบรมชมราอื่นในสตัปทานหนึ่งเองเด่นฉะนั้นไงนี้ยังเรียนบานปีคือปัสสติสัมโพชังเกะมุ้ยให้นั้นสมาธิสัมโพชังเกะมุ้ยเด่นใบยังอัดเมียนในปฐมเชียนตุติเยเชียนเตสมาธิสัมโพชังเกะนั้นมีอารมณ์ชีสเพียเวคือรูปทัวเนียมมาทัวบ่โลกเนี่ยนาเมียนในปฐมเชียนตุติเยเชียนจังสมาธิสัมโพชังเกะระบอโลกนั้นก็รอบบรรจุในสมาธิได้ประตึกนองปฐมเชียนนองพองได้นั้นก็เชี่ยอ่องในโพชังเกะได้แต่ในเต็นปีปรัวได้สมาธิในนองนุบานเชี่ยบาสในวิปัสสนาแต่บ่อเมียนปฐมเชียนตุติเยเชียนเต้คือสมาธิระบอบุคคลได้พิจารณากายเวทนาจัตโทนั้นสมาธินั้นเมียนอารมณ์ชีสเพียเวคือรูปทัวนิมเนี่ยมาทอจังสมาธินั่งก่อเชี่ยสมาธิสัมโพเชียงเกะเจียงในกาตระดังได้ไฮโลปุตบอริสัตส่องสายไทยชมบัดบานชมราอในสมาธิอัตมีนปฐมเชียนพ้องจังเกรงโลคลายอัตมีนสมาธิสัมโพเชียงเกะได้จังอัตตากถาโลกปัญญาลายคือสมาธิได้เมียนอารมณ์เชี่ยสเพียเวะคือรูปทัวเนียมเนี่ยมาทอนั่งคือเจียขะในกะสมาธิแต่ประเตยในขนมวิปัสสนานั้นสมาธินั้นคือสงบในขนมอารมณ์คือเนียมรูปนั้นก็เชี่ยสมาธิสัมโพชังเกะได้จังบัดเพยปรุยคลายธาอัดบานเพลสมาธิอัดบานสมรัยปฐมมาเชียนเตอร์อัดอองมุ้ยคือสมาธิสัมโพชังเกะนั้นคืออัดได้คือสมาธิได้มีอารมณ์เชี่ยสเพเวคือรูปทัวเนียมทัวดับบานนั่นยังน่ะหลายหนึ่งให้ส่งไปแต่โลกเนี่ยได้บ้านปฐมมาเชียนึงก็ได้ก็มาเตรียมสมาธิได้ก็เปิดเตยในขนมอารมณ์ชีสเพียเวในขนมกาได้วิปัสสนาการลาหนึ่งได้จังตอนนี้การท้าปานิสัยระบบบุคคลนั้นชีสมาธิเย็นนั้นก็เตรียมสำหรับอุปจาระสมาธิหรือก็ชีอัปปนาสมาธิจำนายยังอัดเตยก็เปิดเตยสมาธิในขนมวิปัสสนานั่งได้มีอารมณ์ชีสเพียเวนั่งเตียนจังยังบานศึกษาปีจำหลักนั้งปนังเจ้าเถรนะสมอนุโมทนี